្នុងចាញ់សบายចិត្តគឺពេលនេះគឺជារបស់ខ្មែរតែខ្ញុំនឹងខំប្រឹងយកឈ្នះបានលោកលោកស្រីនៅនេះកញ្ញាសូមស្វាគមន៍បេក្ខភាពវគ្គផ្ដាច់ព្រាត់ ISI ផមនាយសង្ហាគុនខ្មែរមកទៅទីនេះបងប្អូននឹងដឹងថាមានណាជាម្ចាស់ទីនវគ្គផ្ដាច់ព្រាត់របស់ខ្ញុំនេះខ្ញុំនៅតែមានអនុមោទញ៉ាស់ដោយវគ្គពេកណាផ្ដាច់ព្រាត់ទៅក៏សូមស្វាគមន៍ដល់បេក្ខភាពវគ្គផ្ដាច់ព្រាត់ខ្លាកំណាចបុត្រស្រីវងបូសេនជ័យសូមជូនសមាជិកបង្គោលក្រហមអាយុ27ឆ្នាំកម្ពស់1.70 ម៉ែត្របាត់ពិសោធន៍ប្រកួតគុណខ្មែរ92ដងឈ្នះ64ដងក្នុងនោះផ្ដួលគូប្រកួតឲ្យសន្លប់20ដងចាញ់25ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់ពុទ្ធសេរីវងពូសែនជ័យគ្រូបង្ហាត់លោកណនរិទ្ធលោកលោកស្រីនៅនេះកញ្ញាបេក្ខភាពវគ្គផ្ដាច់ព្រាត់ ISI ផមមកពីខេត្តកណ្ដាលពុទ្ធឆៃរិទ្ធីចំណៃបកគលឃីវអាយុ23ឆ្នាំកម្ពស់ 1.70 បាត់ពិសោធន៍ប្រកួតគុណខ្មែរ105ដងឈ្នះ93ដងផ្ដួលគូប្រកួតឲ្យសន្លប់45ដងចាញ់8ដងនិងស្មើ4ដងមកពីក្លឹបប្រដាល់កងពលតូចតបពិសេសឆាត់យង911ដែលមានគ្រូបង្ហាត់គឺលោកហងសឿនលោកលោកស្រីនៅនាងកញ្ញាអ្នកប្រដាល់គុណខ្មែររហ័សនាមនាយសង្ហាគុណខ្មែរលោកចន្ទ្រាមី final ឈ្នះរុងនភាសោសំរងយីមដោយបន្ទុកឆ្លងមកដល់អ្នកនេះ No breaks when you push that back that fight do it just like that អាមហាជននិងទស្សនិកជនមកអបអរយ៉ាងកោះកោតែម្ដងពីពេញសង្វៀនសៀនស៊ីរិស័យកៅយើងតែម្ដងបាទទាំងនៅលើឆាកនិងខាងក្រៅឆាកបាទលោកកញ្ញាបណ្ដាបញ្ជាការប្រកួតលោកអិនខេមរិនបាទហើយនេះមានចៅក្រម5រូបផងដែរឲ្យបន្ទុកណាមានសិនមុធឿនតៅគីណាលោកកាលវ័នគីរិទ្ធនិងគីសុភ័ក្រ5រូបនឹងគឺជាអ្នកដាក់បន្ទុកដល់អ្នកទី2បាទដាក់បន្ទុកឲ្យឆ្លងកាត់អ្នកសម្រាប់ម្នាក់ទៀតបាទគណៈកម្មការសម្រាប់អ្នកក្រោមបានដឹងជាចាច់បាទយើងតាមដានបងប្អូនបប
ងប្អូនមួយចំនួនដែរទៅបងនេះវាយយកកាលចេះការជាប់មិនត្រូវចិត្តបងប្អូនប៉ុន្តែខាងខាងនេះថាយើងមិនមានចំណែកណាមួយនៅក្នុងការដាក់បន្ទុកទេបាទគឺជាការសម្រេចរបស់មន្ត្រីសហព័ន្ធដែលមានរាយនាមដូចខាងក្រោមបាទគ្រប់ប៉ុស្តិ៍ទាំងអស់ដូចគ្នាបាទគឺជាមន្ត្រីរបស់សហព័ន្ធដែលរៀបចំដាក់បន្ទុកឲ្យណាមិនមែនខាងទូទាស់ទេខ្ញុំច្រឡំបាទឃ្លីច្បាស់ច្បាស់ឲ្យច្បាស់ច្បាស់ណាឥឡូវនេះការទៀបតុងលើទឹកមួយបុត្រឆៃធីនិងឡាវចន្ទ្រាទាំងសងខាងមានហ្វេនរៀនខ្លួនពេញសង្វៀនដូចគ្នាអ្នកណាក៏មិនចង់ចាញ់ឃ្លីគ្នាឆ្ងាយមែនតើ3000ដុល្លារនិង6000ដុល្លារណាបាទ6000និង3000ពាក់កណ្ដាលចោលណាប្រយ័ត្នប្រយែងរៀងខ្លួនបាទគេប្រយ័ត្នរៀងខ្លួនតម្រាំឆ្លងមកដល់វគ្គនេះ6ប្រកួតហើយហាត់ដូចគ្នាហាត់ដូចគ្នា5ប្រកួតមុនណាអីយ៉ូយបាទអត់ដល់អ្នកទី2មកថ្លឹងគីឡូបាទសឹកតែលើម្នាក់4 5ខណ្ឌទៅពេលលើកនេះហាត់ដូចគ្នាម្នាក់គឺថ្លឹងគីឡូគឺអត់ដល់គីឡូគីឡូតែគុំប្រកួតទេលេងសាយបែកបានគេមកដូចគ្នាមែនទេលេងសាយបានទេអស់ហើយបាទផ្លូវជាតិលេខ6បាទមកមកឲ្យជាមួយផ្លូវជាតិលេខ5ផ្លូវជាតិលេខ6ប៉ាក់ជាមួយផ្លូវជាតិលេខ5បាទអ្នកនៅបញ្ញាលឺម្នាក់នៅកំពង់ពើនេះក៏ខាងខាត់យកអស់កន្លែងចូលបាទអស់ហើយខាង100%អស់កន្លែងចូលដែរមើលម្នាក់មានគេហៅថាស្មៀតពិសេសរៀងខ្លួនមកដល់ពេលនេះលោកចិនមកឆ្លងកាត់ទាំងសមត្ថភាពទាំងជោគជតាសំណាងចូលមកដល់ហើយបាទអ្នកទាំងពីរមានសំណាងដូចគ្នាប៉ុន្តែថ្ងៃនេះសំណាងធំជាងគេជាណាណាបន្តិចទៀតឃើញបាទគឺសមត្ថភាពគាត់យើងដឹងហើយ5គូគាត់ប្រកួត5លើកមកហើយបាទប៉ុន្តែនេះខ្ញុំមកសួរគាត់ដែរថាបងមើលទៅអាចដូច10ឆ្នាំមុនអត់បាទ10ឆ្នាំមុនហ៊ុនម៉ាណែតដែលសង្ឃឹមពីឈ្នះគាត់នេះបែរជាចាញ់គាត់បាទហើយគាត់ទៅឡើងឯប្រត់បាទ10ឆ្នាំនេះ10ឆ្នាំក្រោយមកគាត់ឈ្នះនឹងតកានតែខាងថៃជាច្រើនខាងម៉ូទ័រថៃដែរនឹងតកាននឹងឈ្នះពុតខែទីឯងតែពុតខែទីក៏ទៅបានល្អជាងដែរទទួលស្គាល់ខាងហ្នឹងគាត់ថាឲ្យអតីតកាលច្រំដែរហ្នឹងយើងឥឡូវយើងសម្រាប់តែសិនបាទយើងសម្រាប់តែសិនបាទការប្រកួតកន្លងផុតទៅមួយទឹកក្នុងវគ្គផ្ដាច់ព្រ័ត្រនេះមានរង្វាន់ហើយលោកហួររតនៈប្រធានផ្នែកលក់របស់ស្ថានីយ៍ទូរទស្សន៍ CNC ឧបត្ថម្ភដល់អ្នកទាំងពីរក្នុងម្នាក់200,000រៀលអូនរួមមួយតែទស្សនិកជនទីមេត្រីយើងតាមដានបន្តទៀតនាទីដែលអ្នកកំពុងរងចាំកំពុងតែខិតចូលបន្តិចម្ដងបន្តិចម្ដងហើយនេះគឺជាពានដ៏ស្រស់ស្អាតរបស់ ISI ផាបាទអ្នកលើក៏ស្អាតដែរលើក៏ស្អាតដែរបាទ4នាក់ឯនេះមក4នាក់តែម្ដងសូមកំលែងមួយមកបងអើយតែអត់រៀបចំគឺអូយបាទកៅថាសៃវាទៅចាប់អារម្មណ៍អ្នកលើក៏ចាប់អារម្មណ៍បាទបាទបាទគាត់ចាំលេងបាទលេងចាំញាប់បញ្ញោះអាលេងបញ្ញោះលេងបញ្ញោះលេងគេមានចង្វាក់បាក់គេថាគេបំពេតាមភ្លេងគេបញ្ញោះបញ្ញោះតាមភ្លេងអីយ៉ូហើយយើងបញ្ញោះតាមសម្លេងក្រោមមួយហើយណែតោះខាងលើវិញអូអូអីយ៉ាផ្លូវកាត់ទៀតដាក់ដាក់តែមើលស្រាលមុតឆានធីខុសអស់មកផ្នែកធំណាខាងខុសមកលើសិនមើលមកវាខុសទៀតអត់បាទណែណែមួយខាងលើមួយសោះខាងក្រោមនេះយោខាងណាក៏បានឲ្យតែចំពេញពេញគឺថាមានរឿងដូចគ្នា
ចិត្តខឹងរៀងខ្លួនរឿងខ្លួនកាន់តែគេត្រូលតែមានមួយចំណុចទៀតបើសិនជាចូលស្ទាបបើកទាត់មួយថាទាត់ឈឺលែងតែហ៊ានចូលហើយបាទនេះគឺជាគឺជារឿងតែកីឡាករអត់ដឹងហ្មងឲ្យដាល់មួយដល់ឈឺបាត់ប្រយ័ត្នទាត់ដល់ឈឺទាត់មួយណាបានមួយពុតឆៃធីកម្លាំងតោតលេអូយទាញបានមួយបាទទាញបាញ់ជុំបានមួយអាបាទចេញខាងក្រៅនេះមិនមែនជាការខុសលក្ខណៈកាយណាគេហាមថែប៉ុន្តែដឹមបោកទៅនឹងបាទបោកទៅកាជួបខ្យល់បាទបាត់ពេកដល់ពេកខាំងបាទជើងអាដាលមុខអូយពុតឆៅធីធ្វើបានល្អមកបាទបាទចៃក្រមដែរនៅក្នុងចំនួន5ប្រកួតគាត់ធ្វើបានម្ដងធាក់ទៅកីឡាករថៃខ្ញុំចាំបានទឹកប្រសិទ្ធភាពបែបហ្នឹងបើតែឡាយចន្ទ្រាគឺយើងចាក់ខាងក្រោមខាងក្រោមពុតឆៅធីច្រើនមែនទេបាទថ្ងៃនេះបាទទៅច្បងប្រមូលមកឲ្យសើច្បងសើអូនទៅរួមក្រុមខាងកាត់យកមកឲ្យហើយខាងប្រេសិដេនវិញគ្រូធំមកទៀតបាទលោកក្រុមលោកក្រុមមកទៀតតែលោកគ្រូហងគឿនបាទគាត់អង្គុយទស្សនាអូមកឲ្យគាត់អង្គុយទស្សនានៅអូអូអូគាត់ទៅប្រាប់ឯណាពោះចេញច្រកណាបាទប្រាប់តាមក្រោយបាទតែលោកគ្រូនោះនេះគាត់មកបល់អូហូយបាទប្រឹបអប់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 ជាប់យ៉ាងណាលោកហិនខាមេរ៉ាបបាយបាទមិនបាច់ស្រ័យទេអ្នកក្រោមមិនបាច់ស្រ័យឲ្យកីឡាករថាវាយចេះវាយចោលទេស្រាក់លឺទេលឺទេចាំអើយហឹងតិចអើយចូលចាប់ម្ដងទៀតរុញអប់ទៅនឹងការរែងជង្គង់របស់ពុតឆៃធីរុញទៀតរុញទៀតអត់ឲ្យឡើងយ៉ាងទៀតលេងកាយបាទរុញទៀតរុញទៅយ៉ាងណាបបាយអូយបាទបាច់ហើយបាច់រងតាផានេះរងតាផាបាច់រងតាផាប្រើទៅតាមខ្វេងរុញទៅទៀតរុញទៅទៀតរុញទៀតរុញទៅទៀតរុញទៅទៀតរុញទៅទៀតចង់ដាក់ពីចង់ដាក់ឡើងយ៉ាងទៀតហេតុអស់អស់រឿងបាក់ប្រការទីចប់ដឹកទី2. បាទទស្សនារូបភាពយឺតយឺតទឹកទី2ការទាត់ជើងក្រោមរបស់លោកចន្ទ្រាកន្លងទៅវិញមកជើងខាងទីពុតខាងទី2ជើងតាមមកជើងអត់ទេវាជាប់កន្លែងនេះបានក្នុងក្រោយក៏បបែកហើយកន្លែងនេះក៏មកជើងក៏ដល់មុខលោកចន្ទ្រាឲ្យចូលចាប់ចាប់យកជើងទាស់មកឲ្យលោកចន្ទ្រាធ្វើឲ្យបានចាប់តែប៉ុណ្ណឹងមកគាំទ្រទាំងលោកគ្រូទាំងសិស្សអូនសាច់បងមកឲ្យបាទគ្រូសាកំណត់ដែរបាទបាទទាំងប្រពន្ធកូនឯងមកអត់ទាន់មានប្រពន្ធទេឡើយចន្ទ្រាបាទតែមកចាយទីបាទហើយយ៉ាងណាក៏សត្វតាខ្មែរដូចគ្នាដែរតែខ្មែរដែរបាទបាទតែណាជាក៏បានប៉ុន្តែតែមកចាយទីម្ដងគាត់ឡប់ទួយកាលណាមុននឹងគាត់ចូលនិវត្តទៅគាត់បាត់ពីមួយមកណាបាទនេះទេបាទនេះគឺជាគេថាតែបងប្រាថ្នារបស់ពុតឆៃធីវាយមកជីវិតហើយចង់បានពៀនណាមួយទុកគាត់ពួតទៅតែយ៉ាងណាទៅសួរទឹកត្រីតាដែរបាទអូបាទពុតឆៃធីរីភ្លេចល្អមែនតើគ្រាន់តែបែកខ្នងគឺគាត់លៀនចេញក្រៅសាវិនឲ្យលោកអញ្ញាកណ្ដាលជាន់អន្តរកម្មបាច់ជើងចូលកណ្ដាលមកទៀតតាមម្ដាយអីយយហើយកត្រីជាយានចូលអូជង្គង់ឆ្វេងជង្គង់ឆ្វេងតាមស្នាមមួយទៀតរបស់លោកចន្ទ្រាម្នាក់ម្នាក់គឺមកដល់វគ្គនេះសឹកតែតស៊ូយ៉ាងច្រើនខែមែនតើបាត់តាំងពីខែកុម្ភៈថ្ងៃទី4មកចាំទៀតខ្លួនបាទប្រគួតតាមថ្ងៃប្រុងប្រយ័ត្នទាំងអស់បាទមកដល់ដល់កែងដល់កែងដល់កែងត្រៀលឿនវិធីក៏គាត់ប្រយ័ត្នដែរតែខ្ញុំចង់ឲ្យពុតឆៃធីធ្វើដូចកន្លងកន្លងមក
លាក់លោកបាច់មុនឆៃទីអត់ទៅមានណាចាប់គុំបានទេបាទដល់វគ្គនេះលេងលាក់ហើយបាទលេងលាក់ហើយលេងលាក់ហើយប្រយ័ត្នខ្លាចាច់បាទនៅប្រុងប្រយ័ត្នរៀងខ្លួនវិញការបែកខ្នងក៏ជារឿងមួយដែលមិនល្អដែរខ្លាចាច់ចំហបាទជាខ្ញុំកុំបែកខ្នងកាយរបស់ពុទ្ធឆារធីចកងរធីចកអត់លេងបាទចកលេងលេងអត់លេងអូយអត់តាមរងដូចគួរខ្លាំងគាត់ទៀតកាលាក៏ថ្ងៃទាំងរុងនភាទាំងនឹងការឈើមើលអត់ដល់ទៅឃ្លៀបទេបាទឥឡូវលោកអញ្ញាកណ្ដាលពមៀនតែពុទ្ធឆារធីមួយហើយបាទបាត់ឡាំបាត់ឆ្វេងបាត់ខាងក្រោមវិញណែអើរុញថយរុញថយរុញថយពុទ្ធឆារធីសម្រងវិញបាត់ឆ្វេងវិញបាទឡើងជិះចង់កៀងវិញអើសោះខាងក្រោមពុទ្ធឆារធីបាត់ខាងក្រោមវិញបាទឡើងជិះចង់ជិះជើងយ៉ាងម៉េចទេតែអត់ទេពុទ្ធខាងក្រោមបងវិញដូចគ្នាហើយបាត់ឆ្វេងបាត់ឆ្វេងដល់វគ្គនេះជិះគប់អក្សររបស់ឆារធីអូយជិះជាងកាច់រុញបែបអូកៃរស់មួយមិនពេកទៅអកលោកលេងមកអកបាទទួចិត្តទាំងឡាយចន្ទ្រាទាំងពុទ្ធាធិចកងរបស់ឡាយចន្ទ្រាពីឯមកចកងទៀតលោកអញ្ញាក្រាជួយអន្តរាគមន៍តើបាទអូយបាទមានទៅមានមកល្អមែនតើចាប់ទឹកទី3ឯកឧត្តមហ៊ុនរាមនីអនុរដ្ឋលេខាធិការក្រសួងព័ត៌មានឧបត្ថម្ភដល់អ្នកទាំងពីរក្នុងម្នាក់100ដុល្លារ100ទៀតហើយបាទអាអ្នក100 150ហើយបាទ150ម្នាក់ហើយបាទបូកទាំងប្រាក់កៅឈ្នះពានហ្នឹងມັນច្រើនច្រើនណាតែអ្នកទាំងពីរបាទអត់ទាន់ដាច់សាលារឿងណាយកលុយក៏យកផ្ទះដែរបាទតែប្រឆាំងនេះថាខ្ញុំមានផ្ទះហើយអញ្ចឹងខ្ញុំមានផ្ទះហើយបាទចុះលុយទៅប្រាប់ទៅទូទូទូឡាយចន្ទ្រាវិញចុះពេលបើឈ្នះចឹងបានលុយចឹងបានផ្ទះអត់ទាន់ដឹងបងចាំឈ្នះសិនមិននិយាយឲ្យស្មោះគេហើយពុទ្ធឆាយធីឈ្នះ3ចាញ់1បាទឈ្នះ3ចាញ់បាទចឹងមិនងាយធ្វើអត្រាគុណខ្មែរទេណាងាយទេបាទឈ្នះ3ចាញ់2ចាញ់2បាទចាញ់2បាទឈ្នះ3ចាញ់1សំ4ឈ្នះចាញ់3ឈ្នះចាញ់5តែម្ដងតែគាត់ថារងណាប៉ារងណាប៉ាឆ្លើយចាញ់ឡើយចន្ទ្រាតែបងពុទ្ធឆាយធីនេះឈ្នះនឹងតកានគឺអ្វីអ្វីគឺត្រឡប់ចាញ់ត្រឡប់ចាញ់ចូលវាយតោះឆ្វេងបាទចន្ទ្រាគេនឹងកាច់ពុទ្ធឆាយធីចកុកឆ្វេងឡើយចន្ទ្រាចកុកស្ងតាមវិញរបស់ពុទ្ធឆាយធីអូយប្រើកម្លាំងខ្លាំងណាស់បាទបងប្អូនឯងមកចង់ពុទ្ធសាស្ត្របងអបាយជាផាសិនទៅបាទបាច់មកឲ្យទៅតាមទូទួលោមើលទៀតបាទពុទ្ធតែពេញឲ្យឆ្វេងម្ដងរបស់ចកុករបស់ឡើយចន្ទ្រាពុទ្ធឆាយធីជាយមរិទ្ធចកុកឡើយចន្ទ្រាជាយមបាត់ចកុកបាត់ចកុកពុទ្ធឆាយធីបាទរុញទៅឡើយចន្ទ្រារុញឲ្យបាត់ពេញហើយជើងតោះអត្រាដាច់បុកហើយពេលនេះបាទលោកយាយម៉ៅអត្រាបុកម្ដងលេខស្ទាបទុំហើយបាទរត់កាច់ជើងទៅមេមេកោខយវិញត្រង់ម្ដងបាទត្រង់ម្ដងជាយមរិទ្ធរិទ្ធចកុងចកុងពីរចកុងរបស់ឡាយចន្ទ្រាអីយ៉ូយអត់កែបត់មួយទឹកមួយទឹក3ចកុងអូយបុកចាប់ដើមទឹកកម្លាំងហើយរទីបុកកម្លាំងគាត់ពេញដូចជាមួយនឹងអាការគាត់អាចទប់ទល់បានបាទគាត់ណាបាទអាចជារឿងបញ្ហាមួយដែរបាទឥឡូវឡាយចន្ទ្រាដើរចូលទៀតធាក់តាមដងវិញ
អបឆាទីចូលអសង្ហារឿងខ້ອຍចាក់ខាងក្រៅមួយហើយចូលបៃតាមហើយផុតបឆាទីអើអើយបាទអាកាមេស្រប់ចាប់ប្រាអត់ទាន់ទេតែបុកអត់ត្រូវទេមិញមិញបាទថាទេមកត្រូវវិញអាចប្រហែលដែរបាទចាំធ្វើខោជៀសអើយចៃឆ្វេងមួយបាទឥឡូវយើងទៀតកាក់សងវិញបុឆៅនេះបៃតាមរកពួរទឹកតែថយមកចូលហាក់តែអងវិញជើងជុំឆ្វេងម្ដាយសងវិញអូយទៀងទៀងទៀងរត់ចេញប្រើទៅវិញលោកអញ្ញាក្រាផាត់នៅទៅភាសាទៀតអូអូលោកគេមកបាទដូចគ្នានេះគាត់ឆ្វេងមួយទៀតអត់គាត់ឆ្វេងទៀតតងតែយើងហត់ហត់ច្រឡមួយអោចូលចូលបខាទីប្រុងនឹងបត់កែងដែរចូលចូលស្រែស្រែស្រែរកកន្លែងក្លឹកក្លឹកសាច់ថ្មីគាត់ខាងក្រោមដែរអាបខាទីចូលចូលចូលឡើងទៀតខោយទៅជង្គង់ហោះជង្គង់ហោះគ្រាកគ្រាកទាញមកខាងណាវិញទាញមកខាងណាបបាយអូយបាទលោកអញ្ញាក្រាមិនសូវឲ្យរៀងឡើងដល់វិញយូរទេបាទព្រោះកំពុងតែជក់ចិត្តតាមដានអ្នកមួយទៀតជួយឯងសងវិញប្រាំសងចាក់ទាញមកកែងវិញអូយបាទចៃនេះក៏លវៀបាទវាដែរផ្លត់ផ្លត់ផ្លត់ចំហពឹកគាត់បាទគេកែងក្រៅនៅអត់មានស្នាមបាយទេទៅភាសានេះទៅភាសានេះកែងខាងក្រៅចង្គង់ខាងក្រៅរបស់ឡើងចន្ទ្រាបាទខោខ្លះខោខ្លះត្រូវខ្លះចិត្តទៅហើយសម្រាប់ពុទ្ធឆៃធីមិនខ្វល់ឲ្យតែបានបន្ទុកទៅហើយបាទមកជើងសងម្ដាយវិញពីតែម្ដងចុះក្រោយបាទតែមេជាតិចូលតទឹកបៃប្រត់ហើយយើងមករស់ស្នារូបភាពយឺតៗកាលពីទឹកទី4បាទបាទបាទនេះជាច្រើនបាទកន្លែងនេះគ្រាកបាទបាត់បានមកកាយឆ្វេងរបស់ឡៅចន្ទ្រាហើយកាយឆ្វេងកន្លែងនេះមួយទៀតបាទត្រូវដែរនឹងត្រូវមិនទាន់ពេញចាក់ខាងក្រោមមួយចាក់ខាងលើហើយហក់តាត់ឆ្វេងបាទចង្គង់ហោះរបស់ពុទ្ធឆៃរទីគឺហក់ទៅល្អមែនតើភាក់កន្លែងនេះវាឆាកមុខបន្តិចបាត់ឆ្វេងសងម្ដាយវិញហើយក៏ឡាប់សក់ពុកឡៅចន្ទ្រាឡៅចន្ទ្រាពុកកែងមកវិញបាទនេះភាក់កន្លែងនេះវាពឹងអូក្លាប់សក់មកពឹងមកកាន់នេះចាប់បានគាត់មកដាក់កែងនេះពឹងអូយសិតតែពឹងនៅវិញមកតែលាន់ដល់អញ្ចឹងឯងខ្ញុំបន្ថែមទៅលើទេអត់ពេលលឺពឹងទេបាទលឺពឹងអញ្ចឹងទេបាទទឹកទី5ជៀនចូលដល់ទឹកដៃប្រត់ហើយប្រឹងអស់គ្នាបាទជៀនទៀងទៀងអូយបាទទៀងមកទៅទួខ្លួនឯងតាមដៃកែឆ្វេងបាត់ព្រាបកែឆ្វេងមកកែនេះយាយយាមកៅដោតព្រាកដោតព្រាកដោតវាបាទប្រងឡើងជុំលោកអាញាក្តារខត់តន់បន្តការប្រកួតទៀតឡើងចន្ទ្រាដើរចូលបាទដើរចូលតតាំងអំផោលោកវាមួយអូយបាច់បាច់មកខែនេះឈ្នះខៃបាច់អញ្ចឹងបាច់ហេអូនេះតូនលិខិតឆ្លាំមួយរបស់ពុទ្ធចារ្យទីអត់ចាក់កថាទៀតអត់តោះតាមមួយបុត្រការទីឡើងចន្ទ្រាក៏បោះហៀមបញ្ចេញដែរបាត់ក៏ប្រយ័ត្នដែរបោះតាមមួយទៀតទៅវាទៀតទួងខ្លួនឯងទៀតណែតែចូលវាតាមបុត្រកោត្រឡប់ឥឡូវហ្នឹងវាជើងក៏រវាអត់ស្មោទេអញ្ចឹងមកជួបគាត់ថាផ្ទះជើងដងទន្លេនេះថាតែគាត់ពីមុនអ្នកនេសាទត្រីហើយជើងគាត់ល្អហើយពួកគាត់លក់ត្រីដែរបាទលក់ទឹកសាជុំមាសបាទនៅគ
ួរមួយមួយបាទទល់គ្នាទល់គ្នាពត់ខាងក្រៅមួយហើយចាំគ្នាបុចាទីក្រុមចូលចូលមកលះបាទចឹងមិនបាច់បោះដែរបោះវិញផងវិញចូលបោះតាមមួយបោះតាមមួយទៀតបោះតាមមួយទៀតបោះមួយទៀតចូលអូយចែកមុខតាមរកបាទដូចជាចាំអីមិញចាំដល់ចាំដល់ចុងកាយតិចបាទចុងកាយខ្ញុំចាំដល់បោះមួយទៀតបោះវាមួយទៀតគួរទៀតបណ្ដាកបាត់ខាតជើងហើយកាញ់សុខហុចទូកហោយអាជើងកាញ់ហើយតែដៃបាត់បាច់សុខហុចទៅហើយមានកាយមានកាយអាកាយបោះហើយជំរាបចកងហើយជំរាបចកងហើយជំរាបអេបាត់ថ្ងៃនេះអត់ម៉ែណែណែចាំដល់បាទណាមួយក៏ហោដែរបាទណាមានដូចតាទៀតទេគាត់ថាមួយមានខ្វែនទៀតខ្លួនឯងដល់ទៀតខ្លួនតែប៉ុណ្ណឹងទៅហើយជួយមួយតាមបកកាទីទៀងកាត់ឡើងជាទៀងដៃបៃតាចំហឡើងជាទៀងធ្វើបានលរជាងលោកគេទៅអូយអើយចំហឡើងជាទៀងធ្វើបានលរជាងដោយសារជំនឿគាត់នៅថ្មីជាង20វិនាទីទេបាទ20វិនាទីអស់ដូចគ្នាទេបាទមិនអស់តែមួយទេអស់ដូចគ្នាបកកាក្រៅអូចលោចលោទៅអូតតមួយទៀតបាទលោកអញ្ញាកណ្ដាលអន្តរាគមន៍គាត់12បាត់12នាទីទៀតអរមែនតែតែនៅទឹកចិត្តបាននៅទី2អត់ទៅទៀតតែនៅទឹកចិត្តចប់ទឹកទី5ហើយបន្តិចទៀតលោកធីតូណាថានបាត់នឹងត្រឹមទូដល់លទ្ធផលហើយគួរតំដឹងពីចៅស្រុកតាហើយប្រកាសលទ្ធផលហើយគេតាមដានអស់គ្នាលោកគេមើលហើយខ្ញុំមកខាងណាក៏បានដែរបាទឈ្នះឡាញ់ទី2ឡាញ់ទី2ឡាញ់ទី2បាទយើងមើលថាចំហឡើងយ៉ាងនេះហាក់ដូចជាល្អជាងបាទបាទថាចំហខ្វល់ការប្រកួតនឹងជាងនឹងជាងបាទតែសំខាន់មើលចៅក្រមទេគាត់យើងទី2នេះបានសមត្ថភាពបានសមត្ថភាពទេបាទឥឡូវនេះចៅក្រមគាត់ស្ដាប់ចៅក្រម5រូបមានសិនមុនធឿនប៉ៅគឹមអានឡុងសាលបួនជារិទ្ធជ្រាវសុភ័ក្រ5រូបហ្នឹងបាទគូនេះអ្នកណាឈ្នះនឹងបានទឹកប្រាក់ $6,000 ដុល្លារអ្នកចាញ់បាន $3,000 ដុល្លារខ្ញុំបាទសូមធ្វើការប្រកាសពិន្ទុពីសំណាក់ចៅក្រមដូចតទៅលោកប៉ៅកំអានផ្ដល់ពិន្ទុ98ទល់នឹង97ក្រហមលោកសិនមុនធឿនផ្ដល់ពិន្ទុ99ទល់នឹង96ខៀវលោកជ្រាសុភ័ក្រផ្ដល់ពិន្ទុ98ទល់នឹង97លោកជារិទ្ធផ្ដល់ពិន្ទុ98ទល់នឹង97លោកឡុងសាឡវ័នផ្ដល់ពិន្ទុ100ទល់នឹង95 41មិនឯកជនម្ចាស់រជ្ជកាលទី1 ISI ផាម67គីឡូក្រាមម្ចាស់ទឹកប្រាក់6000ដុល្លារ
ម្ចាស់ពានរង្វាន់អន្តរជាតិកម្ពុជាអ្នកប្រយុទ្ធកណ្ដាប់ដៃដែក ISI ផមបានទៅលើបង្កខៀវឡាវចន្ទ្រា